អនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរិកិរិយានមស្ការថ្វាយបង្គំមេនៃខ្ញុំព្រះករុណាអាត្មាភាពអត្ថុចូលមានដល់ភគវតោចំពោះព្រះដែលមានព្រះភិក្ខតស្សៈព្រះអង្គនោះអរហតោដែលព្រះអង្គជាទូព្រះអរហន្តសម្មាសម្ពុទ្ធស្សៈដែលព្រះអង្គជាអ្នកត្រាស់ដឹងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមនមស្ការពធទាំងពីរប្រការមានព្រះបរិយត្តិធម៌មួយនិងព្រះនបលោកតរធម៌មួយដែលជាធម៌ចម្លងសត្វលោកឲ្យបានរួចចាកនៅសង្សារទុក្ខបានថ្វាយបង្គំចំពោះព្រះសង្ឃទាំងពីរគណៈមានសមត្ថសង្ឃនិងអរិយសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានមការានុភាវេនៈដោយអំណាចនៃការធ្វើបន់នមស្ការមានប្រមាណប៉ុណ្ណេះសូមសិរីសួស្តីជ័យមង្គលវិបុលសុខចូលកើតមានដល់អស់លោកអស់អ្នកឲ្យបានគ្រប់គ្នាតរៀងទៅអនុមោទនាក្រោយអំពីការធ្វើបន់នមស្ការខ្លីសង្ខេបប៉ុណ្ណេះតម្រូវឲ្យអង្គខ្ញុំព្រះករុណាអាត្មាភាពនិមន្តមកអំពីវត្តបឹងកោះស្រែប្រាំងស្រុកកំពង់ត្រាចខេត្តកំពតទួលដែនកម្ពុជាវៀតណាមផ្លូវព្រៃចាកញោមធ្វើដំណើរមកយ៉ាងចហិតចហោមឡានខូចពីរដងតម្រាំដល់នេះសាមុនមកទេសនានៅម្ដុំផ្សារកនដើកខូចមួយសាខូចកាឡាដែលវាដាច់កកង្ហាល់ម៉ាស៊ីនត្រជាក់អាកកង្ហាល់ម៉ាស៊ីនផ្លិតទឹកឥឡូវមកដល់នេះគ្រាន់តែហួសស្ពានស្ទឹងស្លូតគេហ្នឹងខូចមួយសាទៀតចំជាងអាដែលគេមិនយកលុយយកអីទេគេអាណិតលោកព្រោះជាងហ្នឹងគេធ្លាប់ស្ដាប់ឡុងចន្ទាដែរណាអញ្ចឹងគេអត់យកបច្ច័យអីទេគេធ្វើប្រគេនឥឡូវហ្នឹងគេបានយកកស៊ូយកអីរត់ឲ្យជិះបានហើយឡានហ្នឹងឥឡូវនេះមកដល់ពេលនេះមកជួបញាតិញោមអ្នកផ្សារក្រោលគោអញ្ចឹងណាញោមណាមុខស្អាតស្អាតដល់មុខដូចគោរោញោមហើយឮតែម្ចាស់បុណ្យនិមន្តលោកគ្រូឡុងចន្ទថាបានហ្នឹងម្នាក់ម្នាក់ហ្នឹងឲ្យញឹមបិទមាត់មិនចិត្តទេខ្លះហ្នឹងលួបមកមិនឲ្យគេដឹងទេមកអង្គុយចាំមុនអាត្មាមុនហ្នឹងនេះក៏មានញោមម្នាក់នៅវត្តស្អីគេទេធម្មិការាមស្អីការាមស្អីទេទៅណាមង្គលការាមហ្នឹងញោមចូលតាមខ្លោងទ្វារទៅហើយបត់ឆ្វេងដៃហ្នឹងគាត់មុនឆាន់ទៅហ្នឹងហើយមានញោមមួយហ្នឹងគាត់មិនទឹមជួបអាត្មាដែរអាត្មាមិញហ្នឹងចេញពីហ្នឹងមកហ្នឹងគាត់ថាម្ចាស់ផ្ទះគាត់មុនទទួលចង្ហាន់ហើយអ្នកផ្សេងខាងគីឡូប្រហែលហ្នឹងមុនមិនបានទេគេអ្នកល្បីមុនគេមិនបានទេចេះនិយាយអញ្ចឹងញោមអាត្មាថាបានបានអាត្មាមិនដែលនេះណាមិនដែលប្រកាន់ថាបុណ្យអ្នកមានអ្នកក្រអ្នកអាក្រក់អ្នកល្អអ្នកសអ្នកខ្មៅអីទេថាអ្នកនិយាយដើមអាត្មាមុនក៏អាត្មាមកដែរពីព្រោះអាត្មាមកនិយាយដើមគាត់វិញឲ្យវាស្មើគ្នាហើយដល់ហើយញោមមួយនោះគាត់ញោមស្រីម្នាក់ហ្នឹងឮថាកំមុំចាស់ផងអាយុជិត60ហើយហេកំមុំចាស់នេះឆ្ងល់ហើយអាមិនក៏គេមិនយូរអញ្ចឹងឆ្ងល់ហើយនៅនេះមានកំមុំចាស់ទេមានទេទេនៅម្ដុំអាត្មានោះក៏មានកំឡោះចាស់ដែរញោមមានលោកតាខ្លះ64តាខ្លះ72តែចាស់ចាស់អស់ហើយគេប្រើលេងកើតគេឲ្យទៅបួសងាប់លោកទៅមានញោមមួយកំមុំចាស់គាត់ថាធ្លាប់តែស្ដាប់លោកតាម YouTube មិនបានជួបផ្ទាល់ឥឡូវចង់ទៅមើលរបស់ពិតបន្តិចចង់មើលរបស់ពិតតែអញ្ចឹងដល់ពេលមកដល់ទៅគាត់ថាអីរបស់ពិតជួបផ្ទាល់មុខអញ្ចឹងទេអីគាត់ថាចុះឡើងលើក្រេទេសនាវោហាអីខ្លាំងមកហ្មងដល់ពេលជួបផ្ទាល់មិនសូវនិយាយអីអញ្ចឹងតែទេញោមអាត្មាចង់ប្រាប់ញោមថាញាតិញោមធ្លាប់ស្ដាប់អាត្មាទេសនាគាត់ថាវោហាចាក់ទឹកមិនលិចចង់ទេសក្រេ2ក្រេ3ក្រេ1អីក៏ដោយដល់ពេលជួបផ្ទាល់អត់សូវនិយាយសួរមួយនិយាយមួយសួរពីរនិយាយពីរបើមិនសួរមិននិយាយសុទ្ធហើយគាត់ថាមិនបានខុសគ្នាអញ្ចឹងនៅក្នុងវីដេអូនិយាយច្រើនដល់ជួបផ្ទាល់អត់សូវនិយាយអាត្មាចង់ចម្រើនពរប្រាប់ញោមថាលខោនណាគេជួលឲ្យលេងវាទាល់តែគេជួលឲ្យមានឆាកបានគេលេងហើយលេងហ្នឹងទាល់តែមានអ្នកមើលទៀតបានគេសំដែងកើតស្ដាប់បានទេញោមហើយបើស្រែកចេញមកលេងយៈអអត់មានអ្នកគូពេប៉ោងអីហ្នឹងអាណាមានអំណាងលេងយ៉ាងម៉េចយ៉ាងណាមិញអាត្មាមិនខុសពីលខោនប្រហែលដែរញោមបើញោមមន់ទៅអាត្មាចេះតែមានវោហាក្នុងការសំដែងក្នុងការនិយាយឲ្យញោមស្ដាប់ហើយដល់ញោមអត់មន់ហើយគ្រាន់តែចង់មើលមុខនេះឲ្យអាត្មានិយាយដូចទេសនាដែរគេថាលោកឈួតបាត់គេថាលោកនេះអត់មន់ក៏ទេសដែរហើយចឹងអីវ៉ាន់អីធ្វើមិនទៅញោមណែមិនកើតទេហើយថ្ងៃនេះបានជួបញោមព្រំហ្នឹងក៏សំលេងស្រួយស្រោកដូចបោកបែងចានក្លិនក្អូបដូចក្លិនឡានបាទព្រំហ្នឹងក៏វារស់ហើយបបរហ្នឹងក៏លើកដាក់លើតុហើយទៀតងន់ណាញោមថ្ងៃនេះមកស្ដាប់លោកទេសចំណេញមកស្ដាប់លោកទេសហើយបានឃើញមុខមនុស្សរស់ហើយសពទេសនាចប់ឡើងអង្គុយកៅអីតួឯងព្រឹបព្រឹបព្រឹបបុណ្យបានអាកន្លែងហ្នឹងញោម ចឹងបានសរសើរញោមម្ចាស់បុណ្យដែរណាថ្ងៃនេះបានមុនអាត្មាមកសម្ដែងធម៌ទេសនានៅម្ដុំផ្សារក្រោលគោនេះអាហ្នឹងគេហៅផ្សារក្រោលគោញោមព្រោះវានៅម្លេចផ្សារបន្តិចចឹងណាប៉ុន្តែវាស្ថិតនៅក្នុងផ្សារក្រោលគោនៅពីម្លេចសាលាឃុំក្រោលគោចឹងណាហ្នឹងហើយហើយញាតិញោមសុខសប្បាយទាំងអស់គ្នាទេញោមហ៎ហើយធូធាទាំងអស់គ្នាទេញោមហ៎អូធូញោមថាធូនេះផោមសេះធូខ្សុយអសាធុបើអាត្មានេះក៏ធូដែរញោមក្នុងកង់សល់4ដុល្លារទេកង់3ធូឡានវាចូលជាង4ដងទៅហើយហើយគ្មានញោមណាជួយសោះដល់អញ្ចឹងពិបាកដែរអញ្ចឹងបានថាយើងមិនបាច់តូចចិត្តតូចថ្លើមអីទេញោមធម្មតាមនុស្សយើងការស្រឡាញ់ការចូលចិត្តការពេញចិត្តការមិនពេញចិត្តអាហ្នឹងវាជារឿងធម្មតាទេប៉ុន្តែសូមឲ្យញាតិញោមទាំងអស់គ្នាអ្នកផ្សារក្រោលគោនេះញាតិញោមសិតតែអ្នកស្រឡាញ់ខ្លួនឯងទាំងអស់អញ្ចឹងមែនទេអញ្ចឹងហើយបានព្រះពុទ្ធដីកាព្រះអង្គសម្ដែងថាអត្តានញ្ជេបយ៉ាងចញ្ញារខេយណੰសុរខិតាំងបើបុគ្គលដឹងថាស្រឡាញ់ខ្លួនក៏បីរក្សាខ្លួននោះឲ្យល្អបុគ្គលដែលស្រឡាញ់ខ្លួនណាអ្នកដែលស្រឡាញ់ខ្លួនហ្នឹងក៏បីរក្សាខ្លួនយើងឲ្យល្អអត្តានញ្ជេបយ៉ាងចញ្ញារខេយណੰសុរខិតាំងពាក្យថាបើយើងស្រឡាញ់ខ្លួនត្រូវរក្សាខ្លួនយើងឲ្យល្អក្នុងទីនេះគឺយើងត្រូវតម្កល់ខ្លួននៅក្នុងអត្តសមាបនិធិអត្តសមាបនិធិនេះគឺតម្កល់ខ្លួនដោយប្រពៃគឺឲ្យយើងតម្កល់នៅក្នុងត្រៃសរណគមទាំង3គឺមានព្រះពុទ្ធមានព្រះធម៌មានព្រះសង្ឃជាទីពឹងទីរលឹកស្មើដោយជីវិតมันមានអ្វីផ្សេងទេអាហ្នឹងដែលយើងត្រូវចេះតម្កល់ខ្លួនណាដោយប្រពៃនឹងឯងមួយទៀតអាត្មាឃើញញោមមានការបូជាផ្កាឈូកដល់អាត្មាមិញនេះញោមអាត្មាមុននឹងញោមព្រំហ្នឹងឬញោមថាប្រាថ្នាឲ្យរូបស្អាតប្រាថ្នាឲ្យរូបល្អអញ្ចឹងណាញោមខ្លះថាប្រាថ្នាឲ្យបានប្តីនឹងស្អាតដូចឡុងយ៉ាងថាអញ្ចឹងហើយអើយអស់កម្លាំងហើយលោកខ្លះហ្នឹងប្រាថ្នាឲ្យស្អាតសាច់នឹងឲ្យមាត់ខៃឲ្យអ្នកណាឃើញហើយហ្នឹងគឺថាបាយមិនត្រង់មាត់គ្រប់គ្នាប្រាថ្នាហ្នឹងឲ្យកើតឋានសួគ៌ប្រាថ្នាហ្នឹងឲ្យរូបស្អាតប្រាថ្នាហ្នឹងឲ្យអាយុវែងអាត្មាប្រាប់ញោមយកទៅប៉ុនចុះធัวទាំង5បើអាត្មាប្រាប់ឲ្យញោមស្ដាប់ធัวទី1សូមឲ្យញោមបានសុខទី2មានពរសម្បុរល្អចំណុចទី3សូមឲ្យគេហៅថាបានកើតនៅក្នុងឋានសួគ៌ឋានទេវតាអញ្ចឹងណាហើយទី4ទី5ទុកសិនប៉ុន្តែគ្រាន់តែចង់បញ្ជាក់ញោមថាអាយុនេះ1ពរសម្បុរនេះ2ណាពរសម្បុរហ្នឹងណាហើយសេចក្តីសុខនេះ3ឲ្យបានយុះនេះ4ឲ្យកើតឋានសួគ៌នេះ5ធัว5យ៉ាងហ្នឹងណាញោមញោមសុំមិនបានទេប្រាថ្នាក៏មិនបានដែរបន់ស្រន់ក៏មិនបានដែរញោមចំណាំទៅវត្តឲ្យធូបបន់ស្រន់ចាំមើលអាត្មានៅលើបញ្ជាក់មានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាត3ដកលេខ44ទំព័រ95ញោមឯងចង់ដឹងទៅបើកមើលខ្លួនឯងធัว5យ៉ាងជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តរកបានដោយកម្រ5យ៉ាងគឺអាយុនឹង1សូមឲ្យអាយុវែងហើយពរសម្បុរនឹង2សូមឲ្យពរសម្បុរស្អាតសុខៈនឹង3សូមឲ្យខ្ញុំសុខកុំឲ្យកើតទុក្ខឲ្យបានយុស័កធំឯកឧត្តមអុកញ៉ានឹង4ស្លាប់ទៅសូមឲ្យកើតឋានសួគ៌នឹង5ធัวទាំង5យ៉ាងនេះมันអាចសុំมันអាចប្រាថ្នាมันអាចបន់ស្រន់បួងសួងបានទេហ្នឹងណាញោមស្ដាប់ឲ្យច្បាស់ហើយអាត្មានឹងលើករឿងបញ្ជាក់មុននឹងចូលដល់កម្មវិធីបុណ្យ100ថ្ងៃត្រូវបញ្ជាក់កន្លែងហ្នឹងឲ្យញោមដឹងសួរថាធម៌ទាំង5ហ្នឹងឲ្យសិតតែយើងចង់បានណាញោមពីព្រោះធម៌ទាំង5ហ្នឹងញោមមើលជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តមនុស្សលោកយ៉ាងហ្នឹងអូឥឡូវអាត្មាទាញឧទាហរណ៍ជាក់ស្ដែងដូចថ្ងៃសិលញោមឲ្យធូបមុខព្រះព្រះអង្គអើយសូមឲ្យខ្ញុំនឹងអាយុវែងមិនអញ្ចឹងព្រះអង្គអើយសូមឲ្យខ្ញុំមានរូបល្អព្រះអង្គអើយសូមឲ្យខ្ញុំបានសុខនេះសូម3មួយទៀតព្រះអង្គអើយសូមឲ្យខ្ញុំបានយុស័កធំសូមឲ្យកូនខ្ញុំនឹងបានធ្វើអ្នកធំណែសត្វប្រាថ្នាហ្នឹង4ព្រះអង្គអើយសូមឲ្យខ្ញុំស្លាប់ទៅឲ្យបានកើតឋានសួគ៌ហ្នឹងសត្វតែអ្នកធ្លាប់សុំទាំងអស់ហ្នឹងមិនអត់ទេធ្លាប់ទាំងអស់ហ្នឹងហើយចាំមើលតើចាំមើលអាត្មាលើកសម្ដែងឲ្យញោមស្ដាប់ថាធម៌ទាំង5យ៉ាងហ្នឹងយើងសុំយើងបន់យើងប្រាថ្នាមិនបានទេប៉ុន្តែយើងធ្វើយ៉ាងម៉េចទៅបានមានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាត3ដកលេខ44ទំព័រ95ក្នុងកាលនោះញោមរឿងធម៌5យ៉ាងហ្នឹងអ្នកណាអ្នកទូលសួរព្រះញោមអនាថបណ្ឌិកសេដ្ឋីញោមធ្លាប់លឺអនាថបណ្ឌិកសេដ្ឋីទេធ្លាប់លឺហើយធ្លាប់ស្គាល់ទេធ្លាប់ស្គាល់ទេហើយទៅកើតពីកាលបានស្គាល់គាត់តែនិយាយថាធ្លាប់លឺបើមិនជឿទេញោមឯងសួរបុតត្រាប្រអិនទេ នេះបុត្រាព្រះឥន្ទពងទេសនាចុះភ័យអាត្មាដាក់ឈ្មោះបុត្រាព្រះឥន្ទហៅកាត់ថាទេពសរិនសុនសរីសសវណ្ណច័ន្ទមនីឌីរតនាឡុងចន្ទថាជុំយកឈ្មោះនេះដូចទូងួរថ្នមស្នេហ៍យ៉ាងខ្ញុំណារឿងហ្នឹងអាត្មាប្រាប់ឲ្យសំដែងទៅច្បាស់បដ ாய் ច្បាស់ហ្មងពីព្រោះធម៌5យ៉ាងហ្នឹងអ្នកណាក៏ប្រាថ្នាដែរធម៌5យ៉ាងហ្នឹងអនាថបណ្ឌកសេដ្ឋីចូលទៅវត្តចេតពុនក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយអង្គុយក្នុងទីដ៏សមគួរហើយសួរព្រះអង្គរឿងធម៌5យ៉ាងហ្នឹងបានព្រះអង្គសម្ដែងជាមួយអនាថបណ្ឌកសេដ្ឋីថាមនាលកហបតីធម៌ទាំង5យ៉ាងជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តរកបានដោយកម្រក្នុងលោកនេះរកបានដោយកម្រក្នុងលោកទៀតមិនមែនរកបានដោយងាយទេរកបានដោយកម្រក្នុងលោកតើធម៌ទាំង5យ៉ាងនោះដូចម្ដេចខ្លះណែធម៌ទាំង5យ៉ាងនោះដូចម្ដេចខ្លះទី1អាយុជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តរកបានដោយកម្រក្នុងលោកមួយទី2ពោសម្បុរជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តរកបានដោយកម្រក្នុងលោក2ទី3សុខៈសេចក្តីសុខជាទីប្រាថ្នាជាទីកប់ចិត្តជាទីត្រេកអររកបានដោយកម្រក្នុងលោក3ណាអស្អីគេញោមថ្នោតអ៊ំជ្រោះអីអូតកហើយដល់ទី4ពោសម្បុរអើយុស័កយុស័កសូមឲ្យមានស័កធំនឹងអាហ្នឹងជាទីប្រាថ្នាជាទីកប់ចិត្តជាទីត្រេកអររកបានដោយកម្រហើយនឹងឋានសួគ៌ធម៌ទាំង5យ៉ាងនេះព្រះអង្គបញ្ជាក់ថាតថាគតមិនបានពោលថាការបាននៅធម៌ទាំង5នេះបានដោយការបន់ស្រន់ឬបានដោយការប្រាថ្នានោះទេព្រះលោកសម្ដែងចឹងប្រសិនព្រះអង្គសម្ដែងបញ្ជាក់ទៀតថាប្រសិនបើធម៌ទាំង5យ៉ាងនោះអាយុអើពោសម្បុរសេចក្តីសុខយុស័កឋានសួគ៌បានដោយការបន់ស្រន់បានដោយការប្រាថ្នាមែនបុគ្គលដទៃអាចនឹងញ៉ាំងបុគ្គលដទៃឲ្យវិនិច្ឆ័យបានអាស្រ័យការបន់និងការប្រាថ្នានឹងដូចគ្នាឥឡូវឧទាហរណ៍ថាញោមបន់ឲ្យបានសុខញោមបន់ឲ្យអាយុវែងញោមបន់ឲ្យរកស៊ីមានហើយញោមអត់រស់ណាហើយញោមបន់បានមែនបើញោមបន់អញ្ចឹងបានមែនណាញោមឯងស្អប់អ្នកដទៃក្បែរផ្ទះហ្នឹងញោមឯងបន់ងាប់ឯងទាំងអស់នោះគ្មានសល់មួយទេអញ្ចឹងមែនទេញាតិញោមអាហ្នឹងរឿងពិតញោមទម្លាក់ដៃចុះទម្លាក់ដៃចុះកុំឲ្យចុកដៃអីព្រោះញោមធ្លាប់សាពះតាំងពីលោកសូត្រមន្តថ្វាយអង្គមមកហើយដាក់ដៃលើជើងចឹងទៅបើចឹងទៅសំណុកក្រែងម្ចាស់បុណ្យមានរង្វាន់អីជូនអីយើងយូរទៅវាមិនចុកដៃហ្នឹងអាត្មាប្រាប់យកតែបុណ្យទេញោមហ្នឹងហើយអាត្មាប្រាប់យកតែបុណ្យទេហ្នឹងហើយនេះគ្រាន់តែបញ្ជាក់ញោមអញ្ចឹងណាអញ្ចឹងតើធម៌ទាំង5នោះបានហ្នឹងបានដូចម្ដេចណែញោមចង់ដឹងធម៌ទាំង5នោះប្រាថ្នាបន់ស្រន់មិនបានទេព្រះលោកសម្ដែងថាមិនបានទេឥឡូវយើងឆ្ងល់បន់បានហ្មងបើយាយតាថ្ងៃសៅបុតដុតបន់រាល់ថ្ងៃព្រះវត្តខ្លះអាត្មាព្រះវត្តខ្លះនៅលើសាលាឆាននោះព្រះជួអោបបាតព្រះអង្គជួអោបបាតហើយគេដាក់ជើងធូបនោះហ្នឹងមនុស្ស50 60នាក់អាថ្ងៃពេញបោខែដាច់គេនោះម្នាក់នោះ5សរសៃយាយនោះថាអើគេ5អញ5ដែរ5សរសៃយាយនោះទៅអញ5ដែរហើយដឹងស្អីខ្លះមកទៅអីអូយអូយបន់អាខ្លះបន់អាខ្លះដាក់បដាសាខ្លះស្អីអាណាខឹងអាណារស់ស៊ីមានក្បែរផ្ទះឲ្យវាលាយទៅព្រះអង្គកុំឲ្យវានៅខ្ញុំស្អប់ខ្ពើមណាស់រាល់ថ្ងៃវាពាក់ខ្សែកបង្អួតខ្ញុំទៅអាហ្នឹងបន់ដែរណាបន់ឲ្យគេអាលាយបន់ឲ្យគេចោលប្លន់ចេះបន់ហើយបន់ឲ្យព្រះជួយឲ្យព្រះមិនដឹងជួយយ៉ាងម៉េចញោមអាខ្លះបន់សុំសុកអាខ្លះទៀតព្រះអង្គឲ្យសອບណាក្បែរផ្ទះហ្នឹងវាមិនដឹងរស់ស៊ីស្អីវាមានអីមានព្រះអង្គហើយវាឌឺខ្ញុំវាពាក់ខ្សែកឌឺខ្ញុំព្រះអង្គឲ្យចោលប្លន់វាទៅព្រះអង្គណាវាទៅឲ្យចេះទៅវិញទៅហើយខ្លះទៀតបន់ណាព្រះអង្គអើយព្រះអង្គបើកណាមានជំងឺមានទុកមានទោសអីហ្នឹងគឺថាសុំទម្លាក់ចោលផ្ញើមួយព្រះអង្គហើយកណាយកតសក់ឲ្យស្រួលទៅវិញទេណាឲ្យជំងឺព្រះទៀតញោមហើយបើសិនជាព្រះចេះកើតខ្យល់វិញអត់ដឹងបានពីណាតកខ្យល់ឲ្យព្រះទេហើយអញ្ចឹងចឹងអីវ៉ាន់មិនសូវស្រួលទេមុខហ្នឹងមិនសូវស្រួលទេទៅវត្តហ្នឹងមិនមែនទៅលេងសើចទេខ្លះហ្នឹងលោកគ្រូអើយកណាឈឺហ្នឹងយូរឆ្នាំហើយចេះតែក្អមបាត់ឈឺជើងឈឺដៃមកហ្នឹងកូនគេក្រាមមកគេជូនមកទេហើយខ្ញុំកណាសុំប្រគេនបច្ច័យ4ហ្នឹង10000ហើយចង្ហាន់ហ្នឹងមហូបមួយស្រាក់សម្លមួយស្រាក់ហើយមួយទៀតកណាសុំប្រគេនជំងឺហ្នឹងទុកនឹងលោកគ្រូហើយអឺអាត្មាដល់ចង់ផ្ទះយាយនោះបាក់ថ្មិញចេញម្ដងស្អប់គេ10លានអីវ៉ាន់ទៅថាវាគ្រាន់តិចគេ10000ឲ្យឯងទិញថ្នាំប៉ារ៉ាលេបមិនគ្រប់ហ្នឹងណាហើយអើលោកខ្លះលោកយកអាត្មាតាមយកទេអាត្មាធ្លាប់ទៅសូត្រមន្តឲ្យគេទៅសូត្រមន្តញោមអាខ្មែរយើងរំដោះគ្រោះគេមិនចំណាំដាក់កណាត់សគ្របពីលើមិនចឹងអាគេយកករាប់ខែរាប់ឆ្នាំមកលោកមកថាបើញោមអាយុ60គេគេគេកាយឲ្យគ្រប់60ហើយគេរាប់1 2 3ហ្នឹងប៉ុន្តែមានអាចារ្យមួយឆ្លាប់ជុំយកប៉ុនងាប់បានហើយតានឹងបកាយយកអង្គគេពេញញោមឯងមើលលេងអាហ្នឹងរឿងពិតអត់និយាយរឿងលេងសើចញោមឯងមើលអាយុគេ55គាត់វល់55កំប៉ុងហើយចុះប្រពន្ធ40 45ទៀតមិន45កំប៉ុងអឺហើយអង្គហ្នឹងមានប្រគេនលោកណាចំនួនហ្នឹងញោមឯងកើតមិនតាន់ទេចំនួនហ្នឹងតាំងពីញោមឯងនៅទូចទូចអាត្មាទេបានកើតតាន់អើយក្អកដាក់សាញសូវស្រួលខ្លួនណាអនក្អកហេវបមកអាត្មាឃើញផ្ទាល់ហ្មងមានទេញោមអើយសូត្រតែមកផ្ទះតានឹងពុំចង់ងាប់ ម្លេចអាខាងនេះមួយថងអាខាងនេះមួយថងរេកទៅផ្ទះហ្មងហើយបើមួយថ្ងៃនឹងសូត្រ3ផ្ទះគ្រប់ទឹកទៅហ្មងចុះលេងចុះមួយឆ្នាំមកកំប៉ុងវល់1 2 3 4 5ដាក់តាវមកផ្អៀងអាកំប៉ុងយើងហ្នឹង1 2 3 4 5 5 55ដាក់55កំប៉ុងហ្នឹងប៉ុន្តែมันបានពេញទេបើពេញឲ្យគិះមាត់ទៀតគេថាយើងចង់បានអញ្ចឹងគាត់មិនគិះមាត់ទេគាត់ធ្វើ1 2 3ម៉ែឲ្យបានគាត់ទាំងអស់ហើយដល់ពេលឆាកឆាកទៅប្រកបលោកគ្រូឆាកណាយកឆាកយកចង្រៃគ្រោះថ្នាក់ហ្នឹងដល់លោកសូត្រអចរាំង3ដងអចរាំងវត្តយ៉ាងកាយយោបថវឹងអតិសេសតជុតធោពេតវិញយណដល់រដ្ឋថាវកលឹងរាំងឆាក3ដងឲ្យស៊ូដាច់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 ហើយលោកទាញមកលោកគ្រូអើយសូមចង្រៃឧបទ្រពដែលលោកគ្រូឆាកហ្នឹងសូមប្រគេលោកគ្រូយកទៅវត្តចុះអាត្មាអត់ទេញោមញោមឯងយកកណាត់ទៅបោះចោលក្បែរបលាយនោះទៅអាត្មាមិនយកទៅទេអាត្មាមិនយកទេអូប្រគេ10000ឲ្យឯងយកចង្រៃទៅទៀតកុំសង្ឃឹមអូនអូនរួចទេហើយលោកតានោះលោកចាស់ហ៎គេប្រគេណាអើលោកតាយកចង្រៃហ្នឹងទៅវត្តផងលោកឬដាក់យាមភ្លុកឲ្យលោកក្អកម្ដងម្ដងចង់ធ្លាក់សួតលោកប្រកែសូត្រមន្តយកអាចង្រៃហ្នឹងទៅឥឡូវសកត់បាត់ចឹងចឹងចោះឲ្យសមមុខប្រគេ10000ហើយឲ្យយកចង្រៃទៅឥឡូវសកត់បាត់ហើយញោមលោកសកត់អាយុតិចដែរ86អាហ្នឹងដល់ពេលវេលាហើយញោមដល់ពេលវេលាហើយបែរមកវិញទោះបីជានិយាយយ៉ាងណាក៏ត្រូវតែចូលរឿងធัว5យ៉ាងហ្នឹងក៏ដែរបែរមកវិញថាធัวទាំង5យ៉ាងនេះអ្នកកាន់ពុទ្ធសាសនាជាពិសេសអ្នកដែលមិនបានយល់ច្បាស់ស៊ីជម្រៅក្នុងពុទ្ធសាសនាឲ្យតែទៅវត្តឲ្យតែទៅកន្លែងដើមពោណាកន្លែងដើមជ្រៃណាកន្លែងណាដែលមានព្រះក្នុងវិហារសាលាឆាន់ឬក៏សាលាសំណាក់ក្តីតែងតែបន់ឲ្យធัวធัว5យ៉ាងហ្នឹងគឺបន់ហ្មងប៉ុន្តែព្រះសម្មាសម្ពុទ្ធបញ្ជាក់ឲ្យថាបន់សន់ប្រាថ្នាមិនបានទេញោមបន់ឲ្យងាប់ក៏បានដែរតែបើញោមចង់បានត្រូវធ្វើយ៉ាងម៉េចអនុវត្តទៅបានធ្វើទៅបានទាញឧទាហរណ៍ងាយស្ដាប់ញោមមានស្រែគេមានស្រែគេមានស្រែគេបូមទឹកគេភ្ជួរគេរស់គេព្រោះគេមើលភ្លឺក្តាមកាយរន់គេត្រូវបត់ស្រូវខៀវគេបាយជីគេបាញ់ថ្នាំតម្រាំបានស្រូវបានផ្លែផ្កាតើគេធ្វើរបៀបម៉េចហើយចុះយើងមានស្រែដែរយើងក៏ធ្វើទៅដល់លេងឲ្យធូរឯងមកបាច់ហ្មងដល់កណ្ដាលស្រែបន់លើកដៃសូមទេវតាសូមព្រះអង្គណាហើយជួយឲ្យស្រែខ្ញុំចេញស្រូវឲ្យដូចគេបន់ឲ្យងាប់ក៏មិនចេញស្រូវដែរបើឯងជួមរស់ផងអញ្ចឹងមែនទេញោមអាហ្នឹងរឿងពិតរឿងមែនយ៉ាងណាមិញធัวទាំង5យ៉ាងហ្នឹងញោមបន់មិនបានប្រាថ្នាមិនបានទេហ្នឹងក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាត3ដកលេខ44ទំព័រ95ក្នុងអធិសូត្រដែលព្រះអង្គសម្ដែងប្រពចំពោះអនាថបណ្ឌិកសិទ្ធិអញ្ចឹងយើងបន់មិនបានយើងបន់ស្រន់មិនបានយើងប្រាថ្នាមិនបានតែយើងធ្វើទៅបានទី1អាយុញោមចង់បានអាយុវែងមិនងាយស្លាប់ញោមកុំធ្វើទោសបាណាទេបាទស្រាប់តនេះញោមកុំសម្លាប់សត្វហើយញោមនិយាយអញ្ចឹងថាទៀតចុះបើមិនសម្លាប់លោកឯងឆាន់បិលទៅអត់ទេអាត្មាមិនថៃទេញោមឯងប្រគេនស្អីក៏ឆាន់ដែរបើប្រគេនមិនឯងក្បឿងញោមឯងហូបគ្នាញោមឯងទៅអាត្មាមិនឆាន់ទេតែអាត្មានិយាយតាមផ្លូវធម៌គឺអញ្ចឹងអ្នកដែលអាយុខ្លីមិនងាយរស់បានយូរដោយសារគ្នាមានទោសបាណាទេបាទអាហ្នឹងរឿងកម្មពីវរិយណាញោមមានណាពីខ7អង្គសមាធិក្នុងរូងភ្នំស្រាប់តែសមាធិក្នុងរូងភ្នំស្រាប់តែថ្មមិនដឹងជាខ្យល់ស្អីមកពីណាញោមថ្មមកដុំប៉ាប៉ុណ្ណាណីទៅបិទអារូងភ្នំហ្នឹងបិទចិត្តឈឹង7ថ្ងៃស្រាប់តែគ្រប់7ថ្ងៃញោមថ្មហ្នឹងលមៀលចេញវិញណែវាចេះទៅវិញហើយលោកទៅសមាធិក្នុងរូងភ្នំ7ថ្ងៃគ្នាលោក7អង្គដល់ពេលលោកចេញទៅណារួចបណ្ដាក៏បានបានទៅរុញធ្វើម៉េចថ្មលេងចង់ប្រពន្ធផ្ទះវ៉ាន់នោះសាររើសារបានលោកមានបាបកម្មកាលលោកនៅជាតិមុននោះកាលជាក្មេងខ្វៀលគោ7នាក់ដេញចាប់សត្វទន្សងអាសត្វទន្សងទុយទុយនោះមិនមែនទន្សោងណាទន្សងអឺដេញចាប់សត្វទន្សងដេញអាទន្សងហ្នឹងវារត់ចូលដបោករត់ចូលដបោកផ្លុកធ្វើអ្វីក៏វាមិនចេញធ្វើអ្វីក៏វាមិនចេញយកឆ្នុកយកឆ្នុកញាក់រួនវាញោមណាឃើញទេយកឆ្នុកញាក់រួនវាថាឥឡូវថ្ងៃហ្នឹងយើងចាប់វាមិនបានស្អែកចាំមកចាប់វិញដល់ហើយភ្លេចញោមភ្លេចខ្លួនស្អែកហើយស្អែកទៀតស្អែកហើយស្អែកទៀតស្អែកហើយស្អែកទៀតគ្រប់7ថ្ងៃគ្រាន់តែគ្រប់7ថ្ងៃអូទន្សងយើងថាចាប់ឥឡូវចាប់អត់បានយើងញាក់ឆ្នុកវាទៅឃើញស្អែកចាប់ស្អែកចាប់ឥឡូវឡើង7ថ្ងៃបាត់ហើយតិចងាប់ហ៎គ្រាន់តែបកឆ្នុកចេញទន្សងហ្នឹងគ្នាអត់បាយអត់អីស៊ីអត់ចំណីស៊ីទៅហើយដើរដួលដើរដួលតៃវាយតៃវាយដល់អាមនុស្សយើងរៀកអញ្ចឹងដើរដួលដើរដួលឃើញអញ្ចឹងកើតចិត្តសង្វេគអត់ហ៊ានសម្លាប់សត្វទន្សងហ្នឹងទេបាបកម្មអាកន្លែងដែលយកឆ្នុកញាក់រុនសត្វទន្សងហ្នឹងពីខ7អង្គហ្នឹងបានបួសហើយទៅសមាធិក្នុងរូងភ្នំទៅថ្មរមៀលបិទរុន7ថ្ងៃគ្រប់7ថ្ងៃថ្មហ្នឹងក៏រមៀលចេញពីរុនហ្នឹងវិញតែញោមឃើញទេហ្នឹងកុកភ្លេចជុងញោមតែជុងមិនភ្លេចជុងទេអាទេផ្ដាសាយនិយាយទៅភ្លេចមុខភ្លេចក្រោយជុងមិនភ្លេចកុកទេញោមយើងធ្វើអីក៏ដោយវាអត់បាត់ទៅណាទេដូចញោមចង់បានអាយុវែងប៉ុន្តែញោមខ្លះកើតចិត្តថាអីចាំមិនក៏ខ្លីចឹងកូនខ្ញុំមិនក៏ខ្លីចឹងយើងមានដឹងថាពីជាតិមុនមកគេធ្វើបាបកម្មអីខ្លះយើងមានដឹងទេអត់ដឹងទេអញ្ចឹងហើយបានផ្លូវពុទ្ធសាសនាឲ្យញោមរៀនធ្វើល្អទាំងអស់គ្នាហ្នឹងអត្តានញ្ជេពយ៉ាងចញ្ញារខេយណាំងសុរខិតាំងពីរោះណាគេថាហ្នឹងបើយើងស្រឡាញ់ខ្លួនក៏បីធ្វើខ្លួនឲ្យល្អទៅហ្នឹងហើយបើមានខ្លួនហើយត្រូវចេះថែរក្សាឲ្យល្អទៅបើស្រឡាញ់ខ្លួនយើងហ្នឹងកុំធ្វើបាបណាញោមបាបទោះបីជាក្នុង ទីវាលក្តីទីកំបាំងក្តីទីស្ងាត់ក្តីយើងគូវាចាមិនគួរធ្វើទេអញ្ចឹងទី1ញោមសុំឲ្យបានអាយុវែងអត់បានទេញោមតែញោមធ្វើបានយើងកុំបៀតបៀនជីវិតសត្វនិងអ្នកដទៃធម៌ទី2ញោមសុំឲ្យប្រាថ្នាឲ្យរូបល្អបន់ឲ្យរូបល្អញោមបន់ឲ្យងាប់ក៏បន់មិនបានដែរតែបើញោមចង់បានរូបល្អញោមមិនបាច់បន់ទេមិនបាច់ប្រាថ្នាទេគឺញោមធ្វើហ្មងធ្វើស្អីគេញោមចង់ឲ្យបានរូបល្អចង់ឲ្យបានរូបស្អាតមាន4អាត្មាប្រាប់ញោមឲ្យស្ដាប់ហើយ4ហ្នឹងញោមសំណុកធ្វើទេមើលញោមស្រឡាញ់មួយណាញោមធ្វើមួយហ្នឹងទី1ហេតុដែលនាំរូបស្អាតទី1គឺបណ្ឌបាតបាយទឹកនំចំណីឃើញប្រសងលោកបណ្ឌបាតឲ្យញោមដាក់បាយហ្នឹងដាក់បាយឲ្យលោកឆាន់លោកមានកម្លាំងរៀនធូររៀនអាលោកមានសាច់មានឈាមហ្នឹងហេតុនាំឲ្យញោមស្អាតអត់ឃើញអ្នកភូមិយើងនៅគ្នាដាច់ពេលនិយាយហ្នឹងថាអូកូនទៅថៃទៅណាទៅណីអស់អត់មានកអត់មានអីយើងមាន4 10កំប៉ុងលុយ4 10ម៉ឺនអីជូនគាត់ទៅឲ្យគាត់ហូបមានកម្លាំងមានសាច់មានឈាមហ្នឹងជាហេតុនាំឲ្យរូបស្អាតអាហ្នឹងនិយាយដោយសង្ខេបចំណុចទី2គឺចៃវរៈណែមានស្បង់មានចំពោះដូចញោមធ្វើកឋិនអញ្ចឹងណាញោមអាហ្នឹងធัวពិតធัวមែនណាអត់និយាយលេងសើចទេណាដូចញោមចំណាំប្រកេនស្បង់ចំពោះលោកខែកឋិនខែអីហ្នឹងឬក៏បច្ច័យ4មានកញ្ចប់សាដកឬក៏លោកយាយលោកតាក្នុងភូមិយើងហ្នឹងស្រាប់តែគាត់អត់មានសម្លៀកបំពាក់កូនចៅគេមិននៅយើងអាណត្តិជូនគាត់ដាក់កាផ្លេពីរផ្លេហ្នឹងហើយហេតុឲ្យនាំឲ្យរូបស្អាតទី2ហេតុឲ្យនាំឲ្យរូបស្អាតទី3ញោមបោសទីលានបច្ចេកដីបោសទីលានបច្ចេកដីវត្តអារាមដូចថ្ងៃសិលអញ្ចឹងថ្ងៃសិលគេមានបច្ច័យគេចូលបាំងស្គូលគេចូលកសាងគេចូលបនផ្កាចាស់យើងអត់បច្ច័យខ្លះថាអត់បើអត់មានបច្ច័យទៅវត្តកើតទៅធ្វើបនកើតច្រឡំហើយគេមានលុយគេចូលទៅយើងអត់មានលុយទេប៉ុន្តែយើងបានបនពិសេសជាងគេកន្លែងណាទាញតាមបោសមួយមកញោមអាកម្មសដើចលាឆាន់ក្រោមសាលាឆាន់ទីធ្លាវត្តអូញោមហើយហេតុដល់រូបស្អាតខ្លាំងណាស់អាត្មាប្រាប់ទៅមានអស់លុយណាមរៀលគេមានបាយមានម្ហូបគេប្រគេនព្រះសង្ឃគេថាគេបានបនយើងអត់មានបាយអត់មានម្ហូបតែយើងលាងចានប្រគេនលោកសព្រាកែវពេងប៉ាន់បនយើងអត់អស់លុយហើយរូបស្អាតទៀតហើយណាញោមគិតមើលនេះនឹងមានបញ្ញាត្រូវគិតកន្លែងហ្នឹងប៉ុន្តែអាត្មានិយាយអញ្ចឹងញោមខ្លះហ្នឹងដូចគុណអីនិយាយថាបនមកធ្វើបនទាំងអស់គ្នាដល់លៀងលៀងណាស់ណាតែគេមិនលៀងលៀងណាស់ណាអាលុយក៏មិនឲ្យអីក៏មិនឲ្យស្រាច់បាត់បណ្ដោយញោមហើយយាយយាយក៏អញ្ចឹងដែរមក4 10នាក់ហូបហូបអស់គ្នាសល់សល់អាណាឆ្ងាញ់ចាក់យកឲ្យទាំងអស់តែគ្នាជួនកាលអាយយមតន់ផងគាត់លើកចានលេខលេខអាណាឆាឆាក៏ចាក់ស្បោងដល់អស់លីងហើយដល់ចានលៀងលៀងអញប៉ុន្តែអាមាត់និយាយបណ្ដៃធ្វើបើជួឡាញ់និយាយមិនបាច់ធ្វើទេអាត្មាប្រាប់ទៅអាធ្វើបនបដើខឹងបដើហ្នឹងប្រយ័ត្នណាញោមអនាគតមុខដូចស្បាយក្រូចសើចហ្នឹងអត់ស្រួលប្រហែលទេដូចនាងបញ្ញបាប៉ាហ្នឹងនាងបញ្ញបាប៉ានាងដាក់បាតព្រះបច្ចេកពុទ្ធពនាមតករៈសិក្ខីដាក់បាតព្រះបច្ចេកពុទ្ធដាក់បដើខឹងបដើដាក់បដើខឹងបដើមានឯណាញោមធម្មតាមនុស្សខឹងគិតតែចេះលោកហ្នឹងបើអញដាក់បាយឲ្យមិនចេញទេយ៉ាងត្រូវតែដាក់ឲ្យអញ្ចឹងអញ្ចឹងខឹងដួសបាយមួយចានមកដាក់អាណាជាប់វិញហើយភ្នែកសម្លក់ភ្នែកមកធ្វើអញ្ចឹងមានឲ្យញោមបាបកម្មនាងភ្នែកភ្នែកនាងមិនសាមគ្គីណាគេឲ្យប្រើទៅលើកបនាងទៅលើកនំបញ្ចុកឯណាឆ្កុយហើយគេបើភ្នែកគេឲ្យចោលមកណាដល់បាក់បាក់បាក់ជើងមេទាណានោះភ្នែកមើលទៅដូចហូបបបរទេប៉ុន្តែដល់ពេលចាប់ចាប់នំបញ្ចុកដោយសារបាបកម្មនាងមើលលោកមើលមើលមើលអញ្ចឹងរឿងប៉ុណ្ណាហើយដល់អាដៃនាងនេះអាដាក់បាតកញ្ឆក់កញ្ឆក់ហ្នឹងយើងមានមេដៃម្ខាងមួយនាងហ្នឹងមេដៃម្ខាងហ្នឹងពីរដោយសារបាបកម្មអាហ្នឹងដូចញោមឯងចែកបៀសួរអ្នកលេងស៊ីគូថៃបានដឹងរឿងហ្នឹងអកអកខ្លះអើយអស់ឡាអកហ្នឹងអកដល់ហើយអកនេះដាស់សាយហ្នឹងមិនបាត់សោះលោកអើយលោកប៉ុន្តែឃើញចាស់ចាស់ហ្នឹងក្អកក្អកដល់ហើយបើឃើញក្មេងមិនសូវក្អកទេឆានទឹកឯណាបើញោមឯងមូលឲ្យផងមកញោមមូលឲ្យអាត្មានេះហើយយកដុំឆែបកែបោកអូចាក់ទឹកកកវាស្អាតកញោមអើយអាត្មាវាដាក់មកបន្តិចសិនបានញោមបានប៉ុនមកកន្លែងហ្នឹងប៉ុនចំយ៉ាកន្លែងដែលលោកទេទេឲ្យយើងប្រគេនទឹកគេនអីហ្នឹងប៉ុនមកជួយដល់ត្រមានេះមិញញោមអូដល់អាកន្លែងហ្នឹងដាក់បាយញ៉េចឹងប្រយ័ត្នបើអាត្មាប្រាប់ថាធ្វើប៉ុនធ្វើទៀនបើចិត្តយើងតិចចាំញោមធ្វើណាបើខំញោមមិនបាច់ធ្វើទេវាបានទាំងអស់ហ្នឹងអាយើងចេះឲ្យទៀនយើងចេះធ្វើប៉ុនហ្នឹងគឺអនាគតជាតិទ្រព្យសម្បត្តិច្រើនប៉ុន្តែរូបអាពេលយើងខឹងហ្នឹងទ្រព្យសម្បត្តិច្រើនអ្នកមានប៉ុន្តែរូបអត់ស្អាតវាមានអ្នកមានខ្លះមានហើយរូបស្អាតទៀតអ្នកខ្លះមានហើយប៉ុន្តែមុខដូចផ្លែប៉ែតប៉ុន្តែគេឃើញថាគេសើនោះស្អាតណាស្អាតមិនមែនទេគេឃើញខ្សែកធំទេគេសើខ្សែកទេប៉ុន្តែមុខដូចអារបៀបកំប៉ុងឡានកិន3ថ្ងៃមុនហ្នឹងអាហ្នឹងដោយសារអីអាមិនបានមានគេតែពីមុនគេចេះធ្វើបុណ្យធ្វើទានចុះមិនបានរូបអាក្រក់កាលហ្នឹងធ្វើបុណ្យឲ្យខឹងទៀតដូចនាងបញ្ញបាប៉ាអាចចំោះនាងកន្លែងនេះអានាងខឹងលោកហ្នឹងអាកន្លែងហ្នឹងខ្ញុំមកចំោះដូចដូចសបកក្រូចសើចកពីកពួកកពីកពួកអញ្ចឹងនឹងបាបកម្មអញ្ចឹងបានថាអាត្មាតែងតែទេសនាតែងតែប្រាប់ញោមរឿយរឿយថាធ្វើបុណ្យធ្វើទានញោមចិត្តតិចជ្រះថ្លាពិតប្រកបចាំធ្វើណាបើខឹងប្តីខឹងកូនហើយទៅធ្វើទានទៅធ្វើបុណ្យអាត្មាថាយ៉ាប់ហើយដូចនាងបញ្ញបាប៉ាអញ្ចឹងអាហ្នឹងអញ្ចឹងអញ្ចឹងចំណុច ហេតុដែលនាំឲ្យរូបស្អាតទី3គឺបោសទីលានបច្ចេកដីវត្តអារាមហេតុដែលនាំឲ្យស្អាតទី4ញោមហេតុដែលនាំឲ្យស្អាតទី4គឺមិនក្រោតខឹងណែឃើញទេចូលដល់កន្លែងហ្នឹងដែរមិនក្រោតខឹងអញ្ចឹងហេតុដែលនាំឲ្យរូបស្អាតមាន4ទី1បណ្ឌបាតទៀនឲ្យបាយទឹកនំចំណីទី2ចៃវរៈទៀនសម្ពុតខោអាវស្បង់ចំពោះទី3បោសទីលានវត្តអារាមបច្ចេកដីចំណុចទី4មិនក្រោតខឹងឲ្យតែធ្វើប៉ុណ្ណឹងបានញោមស្អាតទៅមកទោះបីជាយើងអត់មានលុយអត់មានបច្ច័យអីឲ្យញឹមអញ្ចឹងទៅអារបៀបដើរឲ្យញឹមទៅណាដូចធម្មកថាគេចំណាំទេថាអីធ្វើបុណ្យមុខរីករស់ស៊ីធូធ្វើបុណ្យមុខជូររស់ស៊ីតាំងណាឬក៏ធ្វើបុណ្យមុខញឹមរស់ស៊ីធូធ្វើបុណ្យមុខកញ្ញៅរស់ស៊ីតាំងអញ្ចឹងណាអញ្ចឹងអត់ទេញោមអាត្មាឲ្យញោមអញឹមតែពេលញោមធ្វើបុណ្យធ្វើទានទេបើរួចពីហ្នឹងមិនបាច់អញឹមទេដូចអាត្មាអញ្ចឹងពេលទេសនាអាត្មាអញឹមពេលអត់ទេសនាមុខដូចគេចង់បានអញ្ចឹងអាហ្នឹងវាត្រូវអញ្ចឹងធ្វើម៉េចអូទេសនាអញ្ចឹងហើយដល់ពេលជប់ទេអញ្ចឹងណាគេថាលោកអីតំណើបតំណើបអញ្ចឹងអីញោមឯងថាបាទអញ្ចឹងអញឹមមានរាសីអឺដើរតែអញឹមបងគេថាឯងនេះឈួតអាណាធ្វើងាប់ឯណាទៀតដើរជន់ពេលផ្ទះអាណាទេដើរតែអញឹមហ្នឹងមិនស្រួលទេញោមអាហ្នឹងវាអញ្ចឹងណាអញ្ចឹងសរុបមកវិញថាធัวទី2ញោមបន់ស្រន់ប្រាថ្នាមិនបានទេដែលព្រះសម្ដែងជាមួយកហបតីអនាថបណ្ឌិកសេដ្ឋីហ្នឹងសុំបន់មិនបានទេតែយើងធ្វើបានណាយើងធ្វើបានចង់ឲ្យមានរូបសម្បត្តិល្អធัวទី2ហ្នឹងធัวទី3សុំឲ្យបានសេចក្តីសុខសេចក្តីសុខហ្នឹងសួរថាញោមទៅបន់ទៅសុំគេឲ្យបានសុខបន់ព្រះឲ្យបានសុខញោមបន់បានទេបន់មិនបានសុំលោកគ្រូអើយជួយខ្ញុំកណាខ្ញុំកណាបានសុខបន់បានទេបន់មិនបានទេអាចារ្យមួយចំណាំនិយាយថាសុខៈសុខខាងសុខតាំងសុខតោសុខកើតសុខកើនសុខចម្រុងសុខចម្រើនសេចក្តីសុខហ្នឹងកើតចេញពីណាកើតចេញពីខ្លួនយើងបើយើងចេះទទួលស្គាល់ការពិតយើងចេះត្រេកអរនៅអ្វីដែលយើងមានអាហ្នឹងសុខសុខហើយហ្នឹងប្រាក់ខែយើងបាន500យើងត្រេកអរ500ហ្នឹង500ដុល្លារហ្នឹងស្រាយើងធ្វើមួយឆ្នាំបាន5តោនយើងត្រេកអរអា5តោនហ្នឹងសប្បាយចិត្តប៉ុណ្ណឹងអាហ្នឹងសុខហើយតែភាកច្រើនប្រាក់ខែ500អត់កើតទេអញត្រូវតែរកវិធីផ្សេងឲ្យបានលើសហ្នឹងទៀតដល់រកមិនបានវាដេកគិតឈឺក្បាលសុខទេអត់សុខទេញោមមិនសុខដាច់ខាតអញ្ចឹងសេចក្តីសុខកើតចេញផ្លូវចិត្តរបស់យើងទេអញ្ចឹងចង់បានសេចក្តីសុខចង់បានសុខដល់ខ្លួនត្រូវចេះឲ្យសុខដល់អ្នកដទៃឧបមាថាញោមឯងចង់បានសុខប៉ុន្តែវៃគេគេចូលពេទ្យគេដេកឈឺស្រែកអូយអូយអូយឈឺណាស់ឈឺណាស់ហើយដល់បាបកម្មយើងធ្លាប់វៃគេហ្នឹងយើងកិច្ចតាណារួចតើឲ្យយើងសុខឲ្យម៉េចកុំថាយើងបថុយជនញោមសូម្បីព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាក់នៅនៅនៅព្រះលោហិតដែរណាពាក្យសម័យព្រះអង្គធ្លាក់ឈាមតាមប្រអោសតាមមាត់បាបកម្មដែរទៅព្រះអង្គមានបាបកម្មដែរទៅណែធ្លាប់ចាប់បោគេក្អួតឈាមណាញោមបាបកម្មធ្វើឲ្យព្រះអង្គធ្លាក់នៅព្រះលោហិតហ្នឹងណាហើយហើយកិច្ចទៅណាបើយើងចង់និយាយមកវិញថាបើយើងឲ្យសុកគេគេឲ្យសុកយើងពាក្យសម័យថាបើយើងញឹមដាក់កញ្ចក់កញ្ចក់វាញឹមដាក់យើងវិញហើយបើយើងធ្វើមុខកញ្ញៅហែកមាត់ដាក់វាវាហែកដាក់យើងវិញចឹងមែនទេញាតិញោមអាហ្នឹងរឿងពិតសុំមិនបានទេតែយើងធ្វើបានធម៌ទី4សុំឲ្យមានយុស័កពាក្យថាយុស័កក្នុងទីនេះសំដៅដល់អ្នកមានតំណែងមានទូនាទីអុកញ៉ាឯកឧត្តមថ្នាក់ដឹកនាំកពូលកពូលចឹងណាសួរថាមនុស្សដូចគ្នាក្តាច់ក៏ឈឺដូចគ្នាចាក់ក៏មុតដូចគ្នាកើតចេញពីម៉ែដូចគ្នាមានឪអ្នកផ្ដល់កំណើតដូចគេរៀនសាលាដូចគ្នាទាំងអស់ចាស់មិនគេបានឯកឧត្តមអាមិនគេបានអុកញ៉ាអាមិនគេបាននាយករដ្ឋមន្ត្រីមិនគេបានទេសរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីហេតុអ្វីបានជាគេបានព្រោះមនុស្សដូចគ្នាសោះអាត្មាចង់និយាយថាសំពាយខុសគ្នាការធ្វើខុសគ្នាទៀតញាតិញោមចង់បានយុស័កធំញោមត្រូវចាំចង់បានយុស័កធំគឺញោមត្រូវចេះគោរពចាស់ព្រឹទ្ធាចារបុគ្គលអ្នកមានគុណធម៌មានប្រសង់មានយាយជីមានតាជីមានឪពុកមានម្ដាយតកោរៀមច្បងញោមអត់អស់លុយទេអាហ្នឹងធ្វើឲ្យយើងមានយុស័កធំយុស័កធំណាញោមគឺយើងកុំធ្វើអីប្រេះផ្ដាស់ត្រូវចេះគោរពត្រូវចេះឲ្យតម្លៃបុគ្គលដែលមានគុណធម៌អាហ្នឹងបានធំហើយកុំចំណែនគ្នានេះអាហ្នឹងបានធំហើយហើយបើដេកតែចំណែនគ្នានេះគេទេម៉ែឪមិនគោរពគ្រូមិនគោរពឪពុកម្ដាយមាមីងមិនគោរពអត់បានធំទេញោមតូចរហូតហ្មងជាតិនឹងកូនចៅគេជាតិបន្ទាប់នៅតែកូនចៅគេរហូតខ្លាំងណាស់ញោមអបជាយណៈការគោរពឲ្យតម្លៃបុគ្គលដែលមានគុណធម៌នាំឲ្យយើងបានយុស័កនាំឲ្យយើងបានកើតក្នុងតកូលខ្ពង់ខ្ពស់ទៀតមិនលេងសើចទេអាហ្នឹងរឿងពិតអញ្ចឹងឃើញទេយើងសុំបន់មិនបានទេប៉ុន្តែយើងធ្វើបានធ្វើបានរបៀបម៉េចកុំចំណែនគ្នានេះទេឃើញគេបានយុស័កធំអូត្រេកអរឃើញគេមានអូត្រេកអរណាស់លោកអើយខ្ញុំត្រេកអរណាស់ខ្ញុំមិនចំណែនទេខ្ញុំត្រេកអរគេមានបន់ហើយបានជាគេមានបានជាគេមានស័កធំយុស័កធំអញ្ចឹងយើងត្រេកអរមកយើងកុំចំណែនទេអាចចំណែនគេហ្នឹងឲ្យគ្មានបានធំទេខ្ញុំតូចឲ្យមកជីវិតមកជីវ៉ានតូចរហូតហ្នឹងណាសុំមិនបានទេប៉ុន្តែយើងធ្វើបានមួយទៀតសុំថាឲ្យកើតឋានសួគ៌ប្រាថ្នាឲ្យកើតឋានសួគ៌ប្រាថ្នាមិនបានបន់ស្រន់មិនបានទេញោមធ្វើយ៉ាងម៉េចបានឋានសួគ៌សម្រាប់បុគ្គលដែលជាអ្នកមាននៅសីលាគឺសិលសម្រាប់បុគ្គលអ្នកមានសិលមានទានមានភាវនាឬក៏សិលសមាធិបញ្ញាបុគ្គលទាំងអស់ហ្នឹងគឺអាចបានឋានសួគ៌ហើយតែបើសិនជាក្រៅពីហ្នឹងមិនបានទេនេះអាត្មាគ្រាន់តែចម្រើនពរប្រាប់ញាតិញោមឲ្យបានដឹងដោយសារឃើញញាតិញោមមានការបូជាផ្កាភ្ញីមិញបូជាហ្នឹងក៏បានដែរញោមតែមិនបាច់ប្រាថ្នាទេដល់ស្អាតហើយបើយើងប្រាថ្នាហ្នឹងគឺថាវាមួយបែបចឹងទៅប៉ុន្តែប្រាថ្នាវាមិនបានទេប៉ុន្តែបើយើងធ្វើអាហ្នឹងបាន បើណាឃើញញោមបូជាផ្កាអាត្មាចង់ប្រាប់ញោមដែរណាបូជាហ្នឹងវាបានផលបានអានិសង្សមែនណាដូចយើងបូជាព្រះអីហ្នឹងញោមល្អណាប៉ុន្តែញោមមើលថ្ងៃសិលថ្ងៃអីហ្នឹងផ្កាបូជាព្រះញោមមើលណាបើថាចង់បូជាព្រះថ្ងៃសិលអីមើលអាផ្កាណាដែលវាស្រស់ស្រស់ល្អល្អយើងជាវមកទិញមកគឺយើងទៅដល់ដាក់ថ្វាយគុំបូជាព្រះហ្មងលេងអាមិនដឹងរឿងលេងខ្លាផ្កាគេខ្លះផ្សេងទូតកកលេងមួយអាទិត្យអីវ៉ាន់ហើយអាខ្លះលេងធ្លាក់ស្លឹក2 3សពូនបូជាព្រះអង្គហើយរូបល្អឲ្យបានប្តីក្មេងខ្មោចគ្មានផ្លូវទេញោមអ្នកបូជាបូជាព្រះផ្កាស្វិតសពូនហ្នឹងក៏ភ្នោលអាក្រក់បានប្តីចាស់ដោយតាជូជក់នាងអមិតិតាហ្នឹងនាងហ្នឹងឯងសាររើសារបានហ្នឹងនាងហ្នឹងដោយសារនាងហ្នឹងបូជាផ្កាព្រះស្វិតសពូនហ្នឹងបានតាជូជក់ចាស់ងងហើយតាហ្នឹងស៊ីច្រើនចុំយកហើយតាហ្នឹងនំបញ្ចុកមកជើស៊ីគ្មានទឹកស្លស៊ីអាយ៉ាស់ពោះបែកថ្លើមចេញពវៀនញោមឯងឃើញទេក្នុងពេលគេគូហ្នឹងតាហ្នឹងស៊ីមិនចេះគិតស្អប់ណាស់អាមនុស្សស៊ីមិនចេះគិតគេបែកពោះងាប់ដោយតាជូជក់ចឹងចុះហើយនំបញ្ចុកមកតាវញោមស៊ីខ្ទេចអឺតែមិនបាននាងហ្នឹងបានប្តីតាជួជួហ្នឹងដោយសារនាងហ្នឹងធ្លាប់បូជាផ្កាសពូនហើយដល់ពេលចុងក្រោយមកនាងហ្នឹងបានតាជួជួហ្នឹងបែកពោះងាប់ណាអាងាប់ដោយសារស៊ីនំបញ្ចុកហ្នឹងបានប្តីក្រោយព្រាមកំឡោះស្អាតដូចឡុងចន្ទថាចឹងហើយសាររើសារបានទៅគេថាដោយសារនាងហ្នឹងបូជាទី2គឺផ្កាស្រស់ល្អវិញណែកុំចេះតែបូជាប្តីប្រាណាអើចុះញោមឯងបូជាព្រះមានញោមខ្លះឃើញបូជាព្រះឃើញយកផ្កាជួទៅថ្វាយព្រះអនាគតបានប្តីជួបើថ្មតេលេអមឡើងលើអើយអកកហ្នឹងហើយបូជាព្រះយកផ្កាមែនទេណាបើញោមឯងយកបូជាផ្កាជួអនាគតបានប្តីជួដូចតុក្កតាហើយអាក្រក់ណាស់ញោមឲ្យរៀងអាហ្នឹងតែត្រូវគិតឡើងហ្នឹងឡើងវិញអត់បានទេញាតិញោមជាពុទ្ធបរិស័ទទាំងឡាយណាសូមអនុមោទនានេះគ្រាន់តែអាត្មាសម្ដែងបញ្ជាក់រឿងឥឡូវអ្នកស្ដាប់ក្នុង live ប៉ុណ្ណឹងបានហើយអាត្មាបិទ